កម្រងនីតិសិក្សាភាសាអង់គ្លេសសម្រាប់វិស័យទេសចរ English for tourism ចាសសួស្តីខ្ញុំប៊ុនលូវីសេដានៃវិទ្យុអូស្ត្រាលីសូមនាំមកជូនលោកអ្នកនៅមេរៀនទី3នៃកម្រងមេរៀនចំនួន26ភាគសម្រាប់ការសិក្សាភាសាអង់គ្លេសកម្រិតបឋមពាក់ព័ន្ធនឹងវិស័យទេសចរនិងបដិសណ្ឋារកិច្ចដែលរៀបចំឡើងដើម្បីជួយលោកអ្នកក្នុងការសន្ទនាឲ្យបានកាន់តែងាយស្រួលជាមួយអតិថិជនដែលនិយាយភាសាអង់គ្លេសវគ្គនីមួយនេះបង្ហាញអំពីផ្នែកសំខាន់មួយនៃបដិសណ្ឋារកិច្ចឬក៏ការទទួលភ្ញៀវសូមលោកអ្នកកុំបារម្ភបើលោកអ្នកមិនអាចចូលការសន្ទនាគ្នាពីគ្រាដំបូងត្បិតយើងខ្ញុំនឹងពន្យល់រួមនឹងការហាត់អានភាសាសាចោះសាឡើងដែរនៅក្នុងមេរៀននេះនិងក្នុងមេរៀនបន្តបន្តទៀតនៅពេលខាងមុខនៅចុងបញ្ចប់នៃ2មេរៀនម្ដងលោកអ្នកនឹងអាចស្ដាប់ការសន្ទនានេះពេញលិញហើយលោកអ្នកនឹងមានការភ្ញាក់ផ្អើលនៅពេលដែលលោកអ្នកដឹងថាលោកអ្នកអាចស្ដាប់យល់និងនិយាយឡើងវិញបានយ៉ាងច្រើននោះមេរៀនទី3ការចុះឈ្មោះនៅសណ្ឋាគារ Lesson 3 Checking in នៅក្នុងមេរៀននេះលោកអ្នកនឹងរៀនពីរបៀបទទួលភ្ញៀវនៅកន្លែងទទួលភ្ញៀវនិងរបៀបនិយាយលេខបន្ទប់លោកអ្នកនឹងហាត់និយាយពាក្យបង្រួញនានាដូចជា I'll ខ្ញុំនឹងព្រមទាំងពាក្យ will ពួកយើងនឹងនឹងអាយតនិបាតបញ្ជាក់ពីទីកន្លែងលោកអ្នកក៏នឹងហាត់រៀនរបៀបគួរសមដើម្បីនិយាយពាក្យបាទចាស់និងពាក្យថាទេការសន្ទនាគ្នានេះរៀបរាប់អំពីរបៀបចោះឈ្មោះភ្ញៀវនៅសណ្ឋាគារលោកអ្នកនឹងឮលោកលីអូដែលជាអ្នកទទួលភ្ញៀវរបស់យើងនិយាយ Hi, I'm Leo ធ្វើការចោះឈ្មោះភ្ញៀវថ្មីរបស់លោកដែលទើបតែមកដល់គឺអ្នកនាង Mona White Hi, I'm Mona White ហើយនឹងឪពុករបស់នាងគឺលោក Jack Weber Hi, I'm Jack Weber ដែលទើបតែធ្វើដំណើរមកពីទីក្រុង Melbourne ក៏ប៉ុន្តែមុននឹងយើងស្ដាប់ការសន្ទនានេះខ្ញុំសូមជូននៅចំណុចវប្បធម៌ដ៏សំខាន់មួយសម្រាប់ការចងចាំនៅពេលដែលប្រស័យតាក់ទងជាមួយភ្ញៀវផ្ទាល់សូមព្យាយាមរក្សាការសម្លឹងគ្នាឲ្យចំកែវភ្នែកដោយមានភាពញញឹមស្រស់ស្រាយបើលោកអ្នកមិនធ្វើដូច្នេះទេភ្ញៀវមកពីប្រទេសខាងលិចអាចស្មានយល់ខុសថាលោកអ្នកមានឫកពាឬក៏កាយវិការមិនរាក់ទាក់ឬក៏មិនគោរពភ្ញៀវឥឡូវនេះយើងចាប់ផ្ដើមសូមស្ដាប់ការសន្ទនាគ្នាជាមួយឃ្លាបកប្រែចាស់ Good afternoon ទិវាសួស្ដី Can I help you? តើខ្ញុំអាចជួយអ្នកនាងបានទេ Yes, we have a reservation for 3 nights ចាស់ប្រកាសជាបានពួកយើងបានកក់បន្ទប់ទុកសម្រាប់រយៈពេល3យប់ Mona White, I called last week ខ្ញុំឈ្មោះ Mona White ខ្ញុំបានទូរស័ព្ទមកកាលពីសប្ដាហ៍មុនOne moment, please, Miss White. But, សូមចាំមួយផ្លែតអ្នកនាង White. Yes, that was for 2 single rooms, wasn't it? But, គឺបន្ទប់សម្រាប់មនុស្សម្នាក់ចំនួន2បន្ទប់មែនទេ? I've reserved rooms 402 and 403 for you. ខ្ញុំបានរក្សាទុកនៅបន្ទប់លេខ402និង403សម្រាប់អ្នកនាងបាទ. Are they quiet rooms? តើបន្ទប់ទាំងនោះស្ងាត់ល្អទេ?Well, they are facing the street. បន្ទប់ទាំងនោះដូចជាបែរមុខចំផ្លូវ But there's a lovely view. ក៏ប៉ុន្តែបន្ទប់ទាំងនោះមានទេសភាពល្អណាស់ We'd like quiet rooms, thanks. អរគុណហើយចាស់ពួកខ្ញុំចង់បានបន្ទប់ណាដែលស្ងាត់បន្តិច Of course. ពិតណាស់ខ្ញុំយល់ហើយសូមស្ដាប់ការទទួលភ្ញៀវរបស់លីអូជាមួយឃ្លាបកប្រែចាស់ Good afternoon. Can I help you? ទិវាសួស្ដីតើខ្ញុំអាចជួយអ្នកនាងបានទេបាទចំណុចបដិសណ្ឋារកិច្ចឬការទទួលភ្ញៀវ Can I help you? នេះជាឃ្លាដំបូងដែលយើងនិយាយទៅកាន់អតិថិជននៅតាមហាងទំនិញនិងតាមការិយាល័យឬក៏និយាយទៅកាន់ភ្ញៀវនៅសណ្ឋាគារដូច្នេះយើងនាំគ្នាហាត់អនុវត្តស្ដាប់ហើយថាតាមCan I help you? Can I help you?
Good morning. Can I help you? Good afternoon. Can I help you? សូមស្ដាប់លីអូបញ្ជូលពីបន្ទប់ដែលគាត់បានរក្សាទុក I've reserved rooms 402 and 403 for you. ខ្ញុំបានរក្សានៅបន្ទប់លេខ402និង403ទុកសម្រាប់អ្នកនាងបាទជាញឹកញយលេខបន្ទប់សន្តាគារតំណាងឲ្យលេខជាន់សន្តាគារនិងលេខបន្ទប់បន្ទប់លេខ11នៅជាន់ទី3ត្រូវបានគេហៅថាបន្ទប់311មិនមែនបន្ទប់311នោះទេទោះបីជាតួលេខសរសេរដូចគ្នាក្តីសូមស្ដាប់ហើយថាតាម Room 614 Room 507 Room 209សូមស្ដាប់វគ្គបន្តនៃការសន្ទនាជាមួយឃ្លាបកប្រែចាស់We'd like quiet rooms, thanks. អរគុណហើយចាស់ពួកខ្ញុំចង់បានបន្ទប់ណាដែលស្ងាត់បន្តិច Of course. ប្រកបណាចំណុចបដិសន្ធារកិច្ចឃ្លាដូចជា Of course ប្រកបណានិង Certainly ប្រកបហើយនៅក្នុងការឆ្លើយតបទៅនឹងសំណួរឬក៏សំណូមពរអាចជួយឲ្យភ្ញៀវមានអារម្មណ៍គិតថាពួកគេបានទទួលនឹងការយកចិត្តទុកដាក់ចាស់សូមស្ដាប់ហើយថាតាម Of course Of course Certainly Certainly លោកលោកស្រីអ្នកកញ្ញាព្រមទាំងប្រិយមិត្តទាំងអស់កំពុងស្ដាប់កម្មវិធីសិក្សាភាសាអង់គ្លេសសម្រាប់វិស័យទេសចរផលិតឡើងដោយវិទ្យុអូស្ត្រាលីមេរៀនទី3ការចុះឈ្មោះនៅសន្តាគារ Lesson 3 Checking in សូមស្ដាប់ដោយយកចិត្តទុកដាក់នៅពាក្យនិងឃ្លាប្រយោគថ្មីៗនៅពេលដែលការសន្ទនាគ្នាបន្តទៀតចា៎I can put you in rooms 311 and 312. ខ្ញុំអាចផ្ដល់បន្ទប់លេខ311និង312ជូនអ្នកនាងបានបាទ They're at the rear of the hotel. បន្ទប់ទាំងនេះស្ថិតនៅផ្នែកខាងក្រោយនៃសណ្ឋាគារ Mona? Mona? That's much better, thank you. អញ្ចឹងជាការប្រសើរណាស់អរគុណចាស់ Mona? Mona? Yes, Dad? ចាស់ប៉ាI'd like a view. ប៉ាចង់បានបន្ទប់មានទេសភាព Oh. Is there a view? អូននិយាយអញ្ចឹងមានទេសភាពទេ? Not really. ដូចជាអត់មានទេបាទ Well, we want our rooms together. គឺថាពួកខ្ញុំចង់បានបន្ទប់ជាប់គ្នាណា Mona? Mona? Yes, Dad. ចាស់ប៉ា I don't mind if our rooms are not together.ប៉ាមិនអីទេទោះបីជាបន្ទប់ជើងមិនជាប់គ្នាក៏ដោយ I'd like a lovely view ប៉ាចង់បានបន្ទប់មានទេសភាពល្អណាអូអញ្ចឹងហ៎ I'll see what I can do ខ្ញុំនឹងរកមើលបន្ទប់ដែលខ្ញុំអាចជួលបានសូមស្ដាប់ចាស់ I can put you in rooms 311 and 312ខ្ញុំអាចផ្ដល់បន្ទប់លេខ311និង312ជូនអ្នកនាងបានបាទ They're at the rear of the hotel បន្ទប់ទាំងនេះស្ថិតនៅផ្នែកខាងក្រោយនៃសណ្ឋាគារចំណុចសម្គាល់វេយ្យាករណ៍អយតនិបាតបញ្ជាក់ពីទីកន្លែងឃ្លាជាបន្តទៅទៀតនេះគឺស្ដីអំពីកន្លែងខ្លះនៅក្នុងសណ្ឋាគារសូមស្ដាប់ហើយថាតាមជាពិសេសសូមយកចិត្តទុកដាក់លើការប្រើអយតនិបាតដោយមានការនិយាយសង្កត់បញ្ជាក់ពាក្យ in on ហើយនិង at នៅខាងមុខសណ្ឋាគារ at the front of the hotel នៅខាងក្រោយសណ្ឋាគារ at the rear of the hotelនៅជាន់ទី4 On the fourth floor
នៅកន្លែងទទួលភ្ញៀវ In the lobby. ចា៎ហើយឥឡូវនេះសូមស្ដាប់របៀបដែលលីអូឆ្លើយតបនឹងសំណួររបស់ម៉ូណាស្ដីអំពីទេសភាព Is there a view? តើមានទេសភាពឬទេ? Not really. ដូចជាអត់មានទេបាទ Not really.ជួនកាលពាក្យសាមញ្ញ yes ឬ no ហាក់បីដូចជាត្រង់ត្រង់ពេក clear not really ដែលមានន័យថាដូចជាអត់មានទេជាសម្ដីការទូតដែលមានន័យដូចគ្នានឹងការនិយាយពាក្យថាអត់ទេសូមសាកនិយាយឥឡូវនេះសូមស្ដាប់ហើយថាតាម not really not really សូមស្ដាប់ចា៎I don't mind if our rooms are not together. I'd like a lovely view. ប៉ាមិនអីទេទោះបីជាបន្ទប់ជើងមិនជាប់គ្នាក៏ដោយប៉ាចង់បានបន្ទប់មានទេសភាពល្អណា Oh, I'll see what I can do. ខ្ញុំនឹងរកមើលបន្ទប់ដែលខ្ញុំអាចជួលបានបាទចំណុចសំខាន់វេយ្យាករណ៍សូមពិនិត្យមើលពាក្យបង្រួញលីអូនិយាយថា I'll see what I can do.ខ្ញុំនឹងរកមើលបន្ទប់ដែលខ្ញុំអាចជួលបានចំណែកចាច់និយាយថា I like a view ប៉ាចង់បានបន្ទប់ដែលមានទេសភាពល្អណាចាស់ពាក្យដែលខ្ញុំទើបតែសង្កត់បញ្ជាក់ហៅថាពាក្យបង្រួញគឺដោយសារមានការបញ្ចូលពាក្យមួយគូឲ្យคล้ายទៅជាពាក្យតែមួយចាស់នេះជាការប្រើប្រាស់ដ៏សាមញ្ញនៅក្នុងភាសាអង់គ្លេសហើយបើលោកអ្នកមិនបង្រួញពាក្យទេវាអាចធ្វើឲ្យភាសាអង់គ្លេសរបស់លោកអ្នកមានភាពបញ្ជាក់ច្បាស់ឬក៏ជាផ្លូវការពេកចាស់ជាទូទៅពាក្យបង្រួញត្រូវបានបង្កើតឡើងដោយយកសំឡេងចុងក្រោយរបស់ពាក្យទី2បន្ថែមទៅលើពាក្យទី1ឧទាហរណ៍ពាក្យថា I would ដែលប្រែមកថាខ្ញុំនឹងត្រូវបានគេបង្រួញឲ្យคล้ายជា I'd ហើយពាក្យថា I have ឲ្យคล้ายទៅជាI've ជាដើមយើងនឹងពិនិត្យមើលពាក្យបង្រួញជាបន្តទៀតនៅក្នុងមេរៀនទាំងនេះក៏ប៉ុន្តែសម្រាប់ពេលនេះសូមផ្ដោតអារម្មណ៍លើពាក្យបង្រួញ will ពាក្យ I will បានន័យថាខ្ញុំនឹងคล้ายទៅជាពាក្យ I've ហើយពាក្យ you will អ្នកនឹងคล้ายទៅជាពាក្យ youឥឡូវនេះចូលយើងហាត់និយាយពាក្យទាំងអស់នេះសូមស្ដាប់ហើយថាតាម I will I'll arrive on Monday She will She'll arrive on Tuesday He will He'll arrive on Wednesday It will It'll arrive on Thursday. We will, we'll arrive on Friday. You will, you'll arrive on Saturday. They will, they'll arrive on Sunday.ចា៎ហើយជាបន្តទៅទៀតនេះគឺជាប្រយោគដដែលដដែលសម្រាប់លោកអ្នកហាត់រៀនដើម្បីចងចាំផ្នែកខ្លះនៃមេរៀននេះរហូតដល់ពេលជួបគ្នាលើកក្រោយទៀតចា៎ Can I help? Can I help? Can I help you? Of course, of course, of course, madam. I'll see what I can do. Can I help? Can I help? Can I help you? Of course, of course, of course, madam.I'll see what I can do. លោកលោកស្រីនិងកលយ៉ាងមិត្តទាំងអស់ជាទីមេត្រីកម្មវិធីសិក្សាភាសាអង់គ្លេសសម្រាប់វិស័យទេសចរនេះរៀបចំចងក្រងឡើងដោយសេវាអប់រំពហុវប្បធម៌មនុស្សពេញវ័យដែលជាស្ថាប័នធំជាងគេបង្អស់នៅក្នុងប្រទេសអូស្ត្រាលីសម្រាប់ផ្តល់សេវាភាសាជំនាញឯកទេសសូមលោកលោកស្រីនាងកញ្ញាព្រមទាំងប្រិយមិត្តទាំងអស់រងចាំស្ដាប់មេរៀនទី4ស្ដីអំពីការចោះឈ្មោះនៅសន្តានគារជាបន្តទៀត
ហើយតាមដានមើលថាតើលីអូដោះស្រាយបញ្ហាបន្ទប់សន្តាគារសម្រាប់នាងម៉ូណានិងលោកចាច់ដោយរបៀបណាចា៎លោកអ្នកក៏អាចបើកមើលនិងបើកស្ដាប់មេរៀននេះនៅ website vithiosali បានដែរដែលមានអាសយដ្ឋានដូចតទៅនេះ radioaustralia.net.au/khmae ឬក៏បើកមើល website របស់សេវាអប់រំពហុវប្បធម៌មនុស្សពេញវ័យនៅ ames.net.au ឆ្លៀតឱកាសនេះខ្ញុំក៏សូមរំលឹកលោកលោកស្រីនិងប្រិយមិត្តទាំងអស់ដោយមេត្រីភាពផងដែរថាយើងខ្ញុំតែងតែស្វាគមន៍មតិរបស់លោកអ្នកជានិច្ចចាមិនថាជាការសរសើរឬក៏រិះគន់អ្វីឡើយព្រោះមតិទាំងនេះជាប្រតិបនាំផ្លូវទៅកាន់សេចក្តីចម្រើនការងារចាហើយខ្ញុំប៊ុនលូវីសេដាសូមជម្រាបលាមួយរយៈសិនចា